អនុញ្ញាតគ្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកាន់តែល្បីហើយសលីក្រាន់តែយកទៅដល់ពេលកាំងភ្លៀមមានភ្ញៀវកិត្តិយសជាច្រើនសំថតរូបជាមួយជាពិសេសទៀតនោះបានឡើងទៅចាតើគាត់បានឡើងទៅធ្វើអ្វីយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាទស្សនិកជនបានដឹងហើយថាសលីត្រូវបានគេស្គាល់ទាំងក្នុងនិងក្រៅប្រទេសក្រោយពេលបានស្រីស្អាតជនជាតិម៉ាឡេស៊ីម្នាក់ដែលបានបង្ហោះវីដេអូជាមួយទេពកោសលដ៏កម្ររបស់សលីដែលអាចនិយាយបានរហូតដល់15ភាសាក្រោយពេលបង្ហោះវីដេអូនេះភ្លាមបានមានការភ្ញាក់ផ្អើលខ្លាំងជាពិសេសល្បីដល់បរទេសថែមទៀតផងថ្ងៃនេះផងដែរសលីបានចេញទៅដល់ប្រទេសចិនក្នុងដំណើរកំសាន្តក្នុងនោះសលីបានទៅដល់ប៉េកាំងសលីបានយកវត្ថុអនុស្សាវរីយ៍ទៅជាមួយផងដែរស្រាប់តែធ្វើឲ្យគេស្គាល់ថាសលីដែលជាក្មេងល្បីចេះ15ភាសានោះមហាជននាំគ្នាថតរូបជាអនុស្សាវរីយ៍ទៀតផងក្នុងនោះគេសង្កេតឃើញសលីហាក់ដូចជាមានការគ្រប់គ្រងជាច្រើនលើពីនេះទៅទៀតសលីបានឡើងច្រៀងចម្រៀងមួយបទជាភាសាចិនទុកជាអនុស្សាវរីយ៍ទៀតដើម្បីការទៅជ្រាបច្បាស់សូមទស្សនានៅវីដេអូនេះទាំងអស់គ្នា要不要给我们的大家伙儿再打一首你
那我们把舞台交给沙里，然后让沙里给我们带来一首他最拿手的《中文歌》。好，有请沙里，舞台交给你喽。啊，加油啊！谢谢。